មេរៀនទី12វត្ថុផ្សេងផ្សេងនៅផ្ទះបាយផ្ទះបាយសញ្ញានេះជាការផ្គុំគ្នារវាងសញ្ញាផ្ទះនិងចង្ក្រានចានមេរៀនទាំង5ធ្វើរាងកោងបន្តិចមិនលាត្រង់ទេឆ្នាំងនៅចលនាទី2ត្រូវលើកតែបន្តិចដោយចលនាកដៃមិនមែនលើកស្មាទេស្លាបព្រាធ្វើចលនាកដៃបង្វិលតម្រង់មាត់មិនលើកស្មាទេសមសមប្រើម្រាម3ទោះសមដែលប្រើនោះមានមុខ4ក៏ដោយកំបិតសញ្ញានេះប្រើសម្រាប់កំបិតទូទៅហើយមានសញ្ញាផ្សេងគ្នាសម្រាប់កូនកំបិតឬប៉ាំងតោជ្រុញសម័យនេះមានផ្ទះខ្លះប្រើជ្រុញរៀង4ជ្រុងដូចនេះគាត់នឹងធ្វើសញ្ញារៀង4ជ្រុងក៏បានរាវចានទោះរាវចានមានទ្រង់ទ្រាយបែបណាក៏ដោយប្រើសញ្ញានេះដូចគ្នាចង្ក្រានដៃស្ដាំនៅខាងក្រោមប្រើម្រាមតែ3ដូចមុំចង្ក្រានជាមួយទឹកនមុកឆ្ងល់អ្នកសួរថាចានស្លាបព្រាដាក់នៅឯណាប៉ុន្តែធ្វើសញ្ញាចានស្លាបព្រាដាក់ឯណាមិនមានធ្វើសញ្ញានៅទេចានស្លាបព្រាដាក់នៅរាវចានប៉ុន្តែពេលធ្វើសញ្ញាគាត់ធ្វើចានស្លាបព្រាដាក់រាវចានមិនបាត់ធ្វើសញ្ញានៅទីតាឆ្នាំងដាក់នៅឯណាពេលធ្វើសញ្ញាគាត់ធ្វើសញ្ញាឆ្នាំងដាក់ឯណាពាក្យតានឹងនៅមិនធ្វើសញ្ញាទេឆ្នាំងព្យួរនៅជញ្ជាំងធ្វើសញ្ញាជញ្ជាំងឆ្នាំងព្យួរមិនបាច់ធ្វើសញ្ញានៅទី